ទ្ធាមានបំណងជួយជាវដាក់វត្តក៏ជួយទៅញាតិញោមកណាពួកអីវត្តយើងក៏មានគេប្រើយើងប្រើជាប្រយោជន៍នឹងវត្តញាតិញោមខ្លះជាគិតថាចាំមានប្រាក់ធ្វើខុសធ្វើយើងដាក់វត្តគេលោកគេទុកអនុស្សាវរីយ៍ប៉ុន្តែញោមអត់នឹកដល់ពុទ្ធាសនៈហ្នឹងទេគឺប្រសងប្រាស់រហូតញាតិញោមប្រើរហូតនឹងគឺកិច្ចការងារសូត្រមុនសូត្រអីនៅវត្តសម្ដែងធម៌សម្ដែងអីនឹងគួរជាទីជ្រះថ្លារបស់ហ្នឹងគឺរបស់នៅវត្តហ្នឹងញាតិញោមហើយញាតិញោមកុំគិតថាអូខ្លាចលោកមិនថែទាំមិនរក្សាគេលួចគេអីដាក់ផ្ទះរបស់អស់ហ្នឹងដាក់ផ្ទះមិនសមទេសមទៅជាមួយវត្តទេញាតិញោមបើយកទៅដាក់ផ្ទះអត់សមចឹងកុំបារម្ភកុំភ័យគឺរបស់ហ្នឹងត្រឹមតែនៅវត្តទុកជាគេដំណែ